ខ្ញុំបែងចែកជាពីរតកតងនឹងវិស័យទេសចរមានទេសចរក្នុងស្រុកនិងក្រៅស្រុកក្រៅស្រុកខ្ញុំឃើញចិនបើឲ្យដំលោកជំទាវឃើញតួគេ200ជាងទៅដល់ចិន300ជាងទៅដល់ចិនហើយសិតតែដេកអូតែលលំដាប់មើលទៅវាស្អាតកន្លែងនេះខ្ញុំចង់ជូនជាទស្សនៈទានទៅប្រមុខរាជរដ្ឋាភិបាលថាតើអាចឲ្យមន្ត្រីដែលពាក់ព័ន្ធនឹងកិច្ចការងារនេះសហការជាមួយនឹងឯកជនអាចបានទេធ្វើជា promotion មើលទៅចាប់អារម្មណ៍សូម្បីតែឥឡូវជីវភាពខ្មែរដែលគាត់មានជីវភាពមធ្យមគាត់ចង់ចេញទៅលេងប្រទេសជិតខាងស្រួលមែនតើតួគេតម្លៃដែលយើងអាចអ្នកសាមញ្ញក៏អាចទៅបានពីមុនយើងតង់ទៅក្រៅប្រទេសតតអ្នកមានលុយឥឡូវអត់ទេមកកញ្ចប់គេយើងដើរបានដល់ក្រៅប្រទេសហើយប្រទេសសិតតែអ្នកមានមហាអំណាចកន្លែងហ្នឹងយើងជាប្រទេសមួយដែលចង់ស្រូបទាញយើងត្រូវធ្វើម៉េចជាយោបល់ជាទស្សនៈទានខ្ញុំជួយធ្វើកញ្ចប់ promotion ធ្វើម៉េចឲ្យតម្លៃឲ្យនឹងការរៀបចំរបស់យើងឲ្យតាក់ទាញក្នុងនោះដែរខ្ញុំឃើញសម្រាប់ទេសចរក្នុងស្រុកកន្លែងនេះខ្ញុំចង់លើកឧទាហរណ៍មួយដែរឯកឧត្តមលោកជំទាវធ្លាប់ស្គាល់ហើយតារាសាំង PTT ដែលទៅផ្សាយនៅថ្ងៃជាមធ្យមគ្រប់តារាសាំងលក់បានជិត10000លីត្រមូលហេតុអីតែមួយអ្នកណាចង់បត់ជើងទៅខេត្តចូលបន្ទប់ទៅខេត្តគឺ PTT នេះជាអ្វីមួយដែលពួកយើងត្រូវរៀនសូត្រតាមត្រឡប់មកវិញនៅខេត្តកោះកុងឆ្នេរស្អាតកោះច្រើនស្អាតតំបន់ទេសចរមួយចំនួនស្អាតជាពិសេសតាមដងឆ្នេរងាកទៅបន្ទប់ទឹកពិបាកមើលមែនតើងាកទៅកន្លែងមួយទឹកពិបាកមើលមែនតើខ្ញុំសូមជូនសបល់ថាតើកន្លែងហ្នឹងតើឃុំឬសង្កាត់ដែលគាត់នៅជាប់ឆ្នងមន្ទលេហ្នឹងគាត់អាចគិតគូរបានទេទៅលើជីវភាពប្រជាពលរដ្ឋនិងការរៀបចំការលក់ដូរដើម្បីតាក់ទងទេសចរក្នុងស្រុកហើយខ្ញុំជឿជាក់ថាកន្លែងទេសចរនៅក្នុងស្រុកយើងស្អាតហើយបើយើងចេះរៀបចំតិចតួចទេយើងអាចតាក់ទាញទេសចរមិនថាក្នុងស្រុកទេខ្ញុំថ្ងៃបុណ្យនោះខ្ញុំបានទៅកោះកុងរកកន្លែងគេងអត់មានទេអត់មានទេជិះមកគេងមកដល់ចិត្តដល់កំពង់ស្ពឺបានមានកន្លែងគេងគឺពេញទាំងអស់អត់មានកន្លែងសំបីតាចុងក្រោយទៅគេងបន្ទប់មិនមើលពងជាបាលបានឲ្យតែបានគេងមក2យប់ហើយអកន្លែងគេអត់បានអញ្ចឹងសបញ្ជាក់ថាអ្នកនៅក្នុងស្រុកយើងដើរលេងច្រើនដើម្បីតាក់ទងតាក់ទាញទេសចរក្នុងស្រុកនិងក្រៅស្រុកត្រូវរៀបចំអាហ្នឹងហើយដូចខ្ញុំឧទាហរណ៍ជាងក្រាសាំង PTT ពីមុនយើងមើលក្រាសាំងដតីដតីទៀតដែលកន្លងមកតន PTT អត់តន់ចូលតើអ្នកណាមានបន្ទប់ទឹកស្អាតក្រាសាំងខ្លះមិនមានបន្ទប់ទឹកទៀតនោះដល់ឥឡូវប្រកួតប្រជែងបន្ទប់ទឹកកន្លែងហ្នឹងត្រូវត្រូវមើលកន្លែងហ្នឹងខ្ញុំស្នើសុំដល់រដ្ឋាភិបាលតាក់ទងនឹងវិស័យទេសចរទី3